នាមានសាថាថ្វាយបង្គំនៃខ្ញុំព្រះករុណាជូលមានតើព្រះធម្មមានព្រះភិរាហាមលោកព្រះហានជាព្រះអរហន្តប្រសើរទ្រង់ប្រាសតាំងនៅញីយៈធម៌ព្រះព្រះអង្គឯកមានរូបាយានាប្រតើព្រះអង្គជាព្រះសង្ឃព្រះយោវាអរហន្តសម្មាសម្ពុទ្ធោហើយជាចរណសម្បានណោសុយតោលោកវិទូអនន្តរោបរិស័ទយមេសារតិសាធាទេព្រះមនុស្សានាងពន្ធោភេកវិយាទេណាទេមេសារណាងអញ្ញាងពុទ្ធោមេរាមវរង្គេតេណាសាយចាវៃចេណាហំធម្មេចយាមេអញ្ញកលាងអន្តៈលាងគេណាវានេរាមបានចាផាងសំវរន្តមំពន្ធេយោបរិតោទុអញ្ញា
ังพระเวียพระเวียงแก่ชิติจีมาตุขาวนักโมอเวียเกียรติกันแลเอ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิจักกะลังสมาระเทตัพยังอาเมหัน
នោះមកមកនេះមកនៅបរិចោលសំរុញនេះអញ្ញមណានាណាយើងមកទៅព្រះរាជាខាងសាទរច្រាស់យើងមានដំណាយមកពីណាជើងពៀននេះនេះខាងដល់ខ្ញុំសុំសម្បត្តិមកទៅក្នុងមកជាអត់ចោលមកដល់ពេលណាយពេលយកយើងលុចចាក់ថាចេះបាត់ឡើងអាញ់បាត់ប្រគួតបាត់ប្រគួតខ្ញុំទៅអស់ទៅឲ្យមានហាលហើយមានហាលហើយបើប្រគួតទៅអីខ្ញុំមកមានដល់មកទៅទៅជួយមកយាយយាយជិតបាត់ប្រគួតបាត់ប្រគួតមកទៅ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 អឺទៅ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 បានពុកសាងនេះដល់ចូលរបស់ល្អណាអញ្ចឹងគេមិនត្រូវលើកតាមទៀតបើយើងបានតែព្រោះអញ្ចឹងទេណាសបូសបូសអាទៀតអស់ទៀតអស់ឯងកំមិនដល់ហ្នឹងខ្ញុំមកថ្មីនេះមិនដែរមិននិយាយពីតែយកពលលើកសាងទេណាបងណាកន្លែងពលមកតែទីណាតាមគ្នាហើយដាក់វិញរបស់គាត់ប្រមាណតែប៉ុណ្ណឹងមកឆ្នាំមកហើយឆ្នាំមកហើយស្វែងចាំ 2L 2L ណា 2L ចាំពីកំណែ 2L ស្អីគេអត់ខោចាំ 2L ស្អីគេមកដល់ខ្លួនដូចសាក់ណានេះនេះនេះគុំមិនស្គាល់ទេនោះបាទយកល្អយកល្អប្រើយកល្អប្រើខ្ញុំចុះដាក់យកអត់ខ្ញុំនិយាយខាងពីកម្មទេអេដាក់ចុះទៅខែទៅសិនទៅអត់ទៅអាពីខែទៅសិនទៅថាចាំទៅឆាពីដល់ឆ្នាំពីលីដល់ពីឡូពីឡូតែឯងមកមុខកម្មអស់ចេះឡូលេងត្រូវព្រោះចេះពេកចេះឡូលេងត្រូវទុកចោលទៅទៅណាដល់សល់ហើយបាទថ្មមិនយកមិនសល់ហើយយកមកមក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 ទៅអាមិនកោតតាមទៀតឡើយទៅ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 ទ
អាចារ្យមួយអ្នកទៅតាមមិនហត់ទេសំមួយទៀតសំមួយអីតាមខំបត់ពីពីពីកងកលាអាចុងដាក់មកចូលកកណាតាមមកទៀតសំលីជិះពីដុំក្រៅដាក់មកទៅនឹងកកលោកគ្រូអាយឡើងលោកយ៉ាងគ្រូវិញណាបាទជាចាំចែកសូមលោកដាក់ទៅតាមចិត្តបានប្រកបដោយសេចក្តីតនាថ្លាសភាដោយព្រះអង្គបានចំណាយបាញ់មិញទេណាមានសច្ចៈនៅខាងព្រឹងតំពន់ទាំងអស់នៅប្រកាសនេះតាមចិត្តបានល្អបរិសុទ្ធមកពេលប៉ុណ្ណឹងណាដែលយើងចាប់ប៉ុណ្ណឹងយើងឲ្យវាអាការៈប្រកបទៅរបស់ផ្សេងៗនេះត្រូវតែមានតបអារម្មណ៍បាក់ទប់នៃនិវត្តន៍ខ្លួនទីណាយសូមជាសូមតាមចិត្តបានល្អអាចារ្យអរគុណមកសូមអនុមោទនាអនុមោទនាវេនៅសពស័កដកប្រយោគបរិខាថ្វាយពុទ្ធប្រសងសូមអនុមោទនាអាហូនៈមូតាសៈភាវៈតោអាបាទចង់តែខ្ញុំបកករណាសូមក្រាបថ្វាយបង្គំនៅដល់កណ្ដាលជាគ្រប់អង្គសូមគោរពអរលោកសាទុសប្បុរសទាំងអស់ទាំងនេះបានបដាសម្ភារៈពុទ្ធបរិស័ទដែលនាំឲ្យកើតនៅប៉ុនឡើងនៅថ្ងៃនេះរបស់ព្រះអង្គហាក់យ៉ាងយ៉ាងថាចាំយ៉ាងថាព្រមទាំងលោកឧបាសិកាស្ងៀមឆាប់ជំនយោព្រមទាំងនៅកតាបុត្រីភាសាបង្កើតទាំងអស់បានចូលជួយបច្ចេកនីដើម្បីរៀបចំព្រឹត្តិការណ៍ប៉ុនមហារប៉ុនដង្ហែគៀមភាសាមានគៀមសំនៅក្នុងវត្តឯណោះហើយក្នុងពីវត្តឯណោះបាទសូមទោសពីវត្តឯណោះហើយបរិខាទាំងអស់នោះចាំថាកាលណាបងចេះច្បាស់ពីគូប្រាប់ឲ្យលោកអត់យល់ទេប្រាប់ថាកុំឲ្យមានមុខសេចក្ដីបាទមានសេចក្ដីមានពួតសាដកមានទឹកសតមានអង្គមានទឹកស៊ីអ៊ីវមានសប៊ូមានប្រដាប់ដុសឆ្នាំងមានមីមីម៉ាម៉ាបាទខ្ញុំម៉ាម៉ាទៅម៉ាម៉ាទៀតណាហើយអំបិលម្រេចចូលត្រីខឌីគេប្រេងកាហើយប្រេងឆាមកទូរស័ព្ទប្រេងឆាទូរស័ព្ទសេរីហ្នឹងនេះវាថាឡាយឲ្យច្បាស់ទៅនៅបង្កើតដើមនៅពលបសរទូរស័ព្ទសេរីទៀតកាសក៏វិស័យឡាយនេះណាពេលព្រះគេមកប្រងចាំវិច័យហើយចំនួន
40,000ហើយពុំរៀនទេបាទ40,000រៀលលោកបាត់ផងហើយនេះសូមរូបភាពចឹងដែរបាទតែអននេះខ្ញុំបកណាយមកសូមអកប្រលពីនេះគឺពីត្រូវមានសម្ភារៈសរអាចបាញ់ពួកប្រសាហើយនេះបាទសូមវត្ថុស័ក្តិសិទ្ធិមានទេវតាមានគុណបរតនៈត្រៃមានពុទ្ធមានវត្ថុព្រះប្រសាគុណមេត្តាបេតាជួយជាពរមានហើយសូមអបអរសាទរ